វីដេអូនេះខ្ញុំផុសដោយសារតែរឿងដែលគេកំពុងតែ viral អំពីមិត្តភាពដែលបែកបាក់គ្នាហើយហែកហួរគ្នាពីរឿងផ្សេងៗចឹងទៅ រឿងហ្នឹងណាធ្វើឲ្យខ្ញុំនឹកដល់មិត្តភ័ក្តិដែលខ្ញុំរាប់អានអញ្ចឹងក៏បណ្ដាចិត្តឲ្យខ្ញុំធ្វើវីដេអូហ្នឹងផុសទៅ និយាយពីមិត្តជិតស្និទ្ធខ្ញុំមានមិនសូវជាច្រើនទេហើយម្នាក់ប្រុសនៅក្នុងវីដេអូនេះខ្ញុំស្គាល់គាត់តាំងពីជំនាន់ខ្ញុំរៀនសកលអញ្ចឹងមានន័យថាមកទល់ឥឡូវគឺវា10ឆ្នាំទៅហើយវា10ឆ្នាំហើយចំណែកមិត្តភ័ក្តិរបស់ខ្ញុំម្នាក់ទៀតចាអ៊ីដានេះគឺយើងទើបតែស្គាល់គ្នាទេតែបើសរុបទៅ4 5ឬ6ខ្ញុំភ្លេចដែរអត់ច្បាស់និយាយចាំទៅអត់ច្បាស់ចាំអត់ច្បាស់ពីមុនពួកខ្ញុំមានពេលជួបគ្នាច្រើនតែឥឡូវម្នាក់ម្នាក់សុទ្ធតែរវល់ការងាររៀងរៀងខ្លួនមិនងាយនឹងបានណាត់គ្នាមកញ៉ាំអីនៅខាងក្រៅទេហើយមកពេលនេះចាគឺ CEO វឡូតណូចាបរិសង្ខាររបស់យើងគឺជាអ្នកភេចាហើយលមមតអូសបានចេញមកក្រៅហ្នឹងគឺម្នាក់ម្នាក់ដោយអស័យវិជ្ជាចង់ដោយសារតែម្នាក់ម្នាក់គឺមានការរវល់នឹងការងាររៀងរៀងខ្លួនហើយចូលប្រធានបទយើងវិញបើសិនអ្នកនរគ្នាបានជួបមនុស្សដែលអ្នកទាំងអស់គ្នារាប់អានជាមិត្តហើយពួកគាត់មើលឃើញកំហុសរបស់អ្នកទាំងអស់គ្នាហើយគាត់ចេះជួយកែប្រែទៅលើកំហុសខុសឆ្គងរបស់អ្នកទាំងអស់គ្នាឃើញខុសប្រាប់ឃើញខុសជួយកែតម្រូវមិនចេះចំណែនទោះនៅឆ្ងាយគ្នាក៏មានអារម្មណ៍ថាដូចជួបមុខគ្នានឹងបាននិយាយគ្នារាប់ថ្ងៃរាល់ថ្ងៃអញ្ចឹងអញ្ចឹងអោបកសោបគាត់ទៅទិដ្ឋភាពមួយដែលពេលដែលអ្នកទាំងអស់គ្នាមានបញ្ហាឬចំនួនជាមួយអ្នកណាគាត់ព្យាយាមរងាប់អ្នកទាំងអស់គ្នាដោយភាពត្រជាក់មិនមែនចាក់ភ្លើងពីលើសាំងច្រឡំចាក់សាំងពីលើភ្លើងឯងអញរត់តែនិយាយធំត្រូវក៏មិនបានដែរបើអាមិត្តភាពណាច្រានសក្លូចូលឡានហ្នឹងអ្នកនរគ្នាដេកគិតមើលខ្លួនឯងទៅណាមិត្តភ័ក្តិវាមានអាខ្លះជួយជោគអាខ្លះជួយចែវអាខ្លះទៀតធាក់ឲ្យមួយជើងឲ្យចូលឡានត្មងបើសិនជាអ្នកទាំងអស់គ្នាកំពុងស្ថិតនៅមិត្តភាពមួយដែលចាបកែចាក់អូចស្រួចសាំងអញ្ចឹងអ្នកទាំងអស់គ្នាដើរចេញមកពីព្រមបកគលហ្នឹងមិនបានចង់ឲ្យអ្នកទាំងអស់គ្នារីកចម្រើនទៅណាទេបកែខាងតចាក់សាំងចាក់អីពីលើភ្លើងនឹងឯង ព្រោះបើសិនជាមនុស្សដែលគេចង់ឃើញមិត្តរីកចម្រើនលូតលាស់គេនឹងខត់គេនឹងប្រាប់ពីចំណុចដែលមិនគួរធ្វើរឿងអស់ទាំងហ្នឹងវាធ្វើឲ្យខាតប្រយោជន៍ប៉ុន្តែបើបុគ្គលនឹងគាត់ច្រានអ្នកទាំងអស់គ្នាបដ ாய் ទុកបដ ாய் តាគិតមើលដែលខ្លួនឯងមើលថាមិត្តភាពហ្នឹងវាបែបណាដែរហើយអ្នកទាំងអស់គ្នាមានមិត្តភាពមួយគាត់អត់ចូលចិត្តអ្នកនេះហើយគាត់មកផ្លុំទៅជាអ្នកទាំងអស់គ្នាថាអ្នកនេះចេះអាក្រក់ចេះចេះមួយចេះពីរចេះបីធ្វើឲ្យអ្នកទាំងអស់គ្នាស្អប់ម្នាក់នឹងដែរដោយអ្នកទាំងអស់គ្នាអត់ស្គាល់គេសោះ អញ្ចឹងសាក់បកមកដេកគិតមើលថាអញ្ចេះបុគ្គលដែលគេកំពុងតែផ្លុំតិចអ្នកទាំងអស់គ្នាហ្នឹងតើបុគ្គលហ្នឹងបានមកធ្វើអីអ្នកទាំងអស់គ្នានៅអ្នកទាំងអស់គ្នាស្គាល់បុគ្គលហ្នឹងកម្រិតណាអញ្ចឹងអ្នកទាំងអស់គ្នាគិតប៉ុណ្្នឹងទៅថាតើមិត្តភ័ក្តិឬក៏មិត្តភាពដែលអ្នកទាំងអស់គ្នាកំពុងរាប់អានបុគ្គលហ្នឹងជាមនុស្សល្អអត់ដែលយករឿងអាក្រក់ឬក៏ព្យាយាមនិយាយអាក្រក់ពីអ្នកដទៃមកប្រាប់អ្នកទាំងអស់គ្នាព្យាយាមឲ្យអ្នកទាំងអស់គ្នាស្អប់អ្នកដែលអ្នកទាំងអស់គ្នាមិនដែលស្គាល់សោះអញ្ចឹងយើងគិតបានតែចំណុចហ្នឹងមែនទេថាគាត់ជាមនុស្សបែបណា ព្រោះមនុស្សដែលល្អគេមិនយករឿងអាក្រក់របស់អ្នកដទៃយកមកប្រាប់មិត្តភ័ក្តិម្នាក់ទៀតដែលមិនស្គាល់គ្នាសោះឲ្យគេស្អប់ដូចដែលខ្លួនឯងស្អប់នឹងខ្លួនឯងមិនចូលចិត្តអ្នកនងដែរតើណាខ្ញុំវ័យប៉ុណ្ណេះខ្ញុំឆ្លងកាត់ច្រើនពាក់ព័ន្ធនឹងអារឿងមិត្តភាពហ្នឹងអញ្ចឹងហើយជាសារដាស់តឿនទៅកាន់អ្នកទាំងអស់គ្នាមិត្តមិនចាំបាច់មានច្រើនទេតិចតិចបានហើយប៉ុន្តែឲ្យគុណភាពច្រើនណាពេលខ្លះអត់គុណភាពដូចមិត្តតិចទេអញ្ចឹង that's why ខ្ញុំនៅតែដាស់តឿនអ្នកទាំងអស់គ្នាថារាប់អានអ្នកណាម្នាក់ណាមើលឲ្យច្បាស់ដូចពីរអ្នកនេះអញ្ចឹងអូម៉ាកាសេគេ welcome drink របៀបលក្ខណៈស្រាគេគេឲ្យតែមួយកែវទេប៉ុន្តែនោះម្ដបហ្នឹងផឹកគ្នា3នាក់ឡើងអស់ហើយនេះអូយទៅប៉ុណ្្នឹងហើយអត់ជ្រាបជើងថ្មិញប្រឹងទិញគេថែមម្ដបពីរដបទៀតអូខ្ញុំខ្ញុំនិយាយមែនណាពីរនាក់នេះផឹកទៅសាហាវហ្មងឃើញមុខអ្នករៀនអ្នកសូត្រទេណាណារវល់អត់សូវបានចេញក្រៅវាបានចេញម្ដងអូយម្នាក់ប្រុសនោះដូចមើលតែមាត់ក៏ឆ្ងាញ់ដែរវីដេអូនេះហារៀងវែងបន្តិចប៉ុន្តែអានេះគឺជាអារម្មណ៍ពិតដែលខ្ញុំចង់ចែកម្លែកជាមួយអ្នកទាំងអស់គ្នាពាក់ព័ន្ធនឹងអារឿងមិត្តភាពនឹងឯងចង់ឲ្យអ្នកទាំងអស់គ្នាចេះមើលមនុស្សជាក់ស្ដែងដូច chef ធ្វើម្ហូបជប៉ុននេះចឹងនិយាយញ៉ាំមែនណាសំលេងព្រោះហើយអូសំដីឡើងផ្អែមនិយាយសុំទៅហូបអូម៉ាកាសេនេះមានក្តីសុខខ្លាំងខ្លាំងប្រោយណាអ្នកទាំងអស់គ្នានិយាយលេងសើចមែនទេដល់នេះជិតដល់ទីបញ្ចប់ហើយហើយបើអ្នកទាំងអស់គ្នាសួរថាមនុយនៅក្នុងហ្នឹងគេហៅអីខ្លះមិនបាច់សួរទេស្អីក៏ខ្ញុំមិនចាំដែរស្អីក៏ខ្ញុំមិនស្គាល់ដែរដឹងតែញ៉ាំទេសួររសជាតិមិនដែរមិនដឹងឆ្លើយថាម៉េចឲ្យឆ្លើយថាឆ្ងាញ់ក៏មិនកើតអាចប្រាប់ថាប្លែកមាត់ព្រោះអីមិនសូវជាអ្នកចំណូលអាហារជប៉ុនដែរហើយក៏មិនសូវជាញ៉ាំជាញឹកញាប់ចឹងណាតែមិត្តភក្តិខ្ញុំពីរនាក់នេះគាត់ឆ្លើយថា OK OK ចឹង OK OK តាមគេដែរទៅហើយបើអ្នកទាំងអស់គ្នាចង់ដឹងថាអាម្ហូបជប៉ុនហ្នឹងវារសជាតិមិនម៉េចតើអ្នកគ្នាមកសាកខ្លួនឯងបើឲ្យសួរខ្ញុំឲ្យខ្ញុំរៀបរាប់មិនដឹងឆ្លើយថាម៉េចនិយាយទៅអាអូម៉ាកាសេហ្នឹងគេធ្វើឲ្យញ៉ាំភ្លាមភ្លាមហើយបានឆេះសង្ហារុះរាយរាក់ទាក់អញ្ចេះទៀតនិយាយពីថាអូយនេះអាស្អីអាហ្នឹងស្អីគេស្អីអឺមានអឺស្អីទេវាយផ្លេចបាត់ហើយនឹកឃើញទេ នេះនេះនេះមានអាស្អីគេនេះហើយបាញ់ស្លឹកមាសបាញ់អីនេះអូភ្លុកភ្លេចពេញខ្លួនតែម្ដងចាចាំអត់បានភ្លេចបាត់ហើយណាហ្នឹងស្អីគេទេតែមានអីអាហ្នឹងមកបែបដែរតើមានសាច់ហើយមានបាយហើយមានអាភ្លេចភ្លេចហើយមានសារាយនឹងឯងហើយអាចារ្យកប៉ែតកប៉ែតមូមូនេះមានត្រីសាឡម៉ុនប៉ុន្តែមិនដឹងស្អីទេភ្លេចបាត់ហើយសរុបទៅនិយាយចុះនិយាយឡើងគឺអត់ចាំអត់ដឹងថាស្អីមិនដឹងគេហៅទៅស្អីបើឈ្មោះសេគិសគុអូកាអូឡាអីស្អីគេមិនដឹងហ៎ឃើញវាប្លែកប្លែកវាខ្ជីខ្ជួលក៏ខ្ញុំចេះតែថតមកទុកគ្រាន់ធ្វើវីដេអូចែកបងប្អូនមើលទៅហើយអាហារមកពេលនេះអរគុណទៅកាន់ CEO វឡូតនៅចាមើលទឹកមុខក៏គេញ៉ាំមើលទៅដូចតំណងប្រោយណាចា ហើយបើសួរខ្ញុំរសជាតិយ៉ាងម៉េចដែររសជាតិវាអាក្រៅស្រួយស្រួយអាក្នុងទុនទុនត្រីសាឡម៉ុននឹងឯងនិយាយលេងសើចអីឃើញមួយម៉ាត់មួយម៉ាត់មួយមុខមួយម៉ាត់អញ្ចឹងមែនតែឆ្អែតណាអ្នកទាំងអស់គ្នាអង្គុយនិយាយគ្នាលេងញ៉ាំមួយម៉ាត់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 ហ្នឹងឡើងតឹងពោះងាងដែរហ្នឹងអូម៉ាកាសេនេះវាល្អមួយយ៉ាងត្រង់ថាគេធ្វើឲ្យយើងឃើញហើយយើងញ៉ាំភ្លាមភ្លាមក្តៅក្តៅអីចឹងណាហើយយើងបានភ្លក់រសជាតិអាដែលយើងអាដែលញ៉ាំអញ្ចឹងណាហើយជាចុងក្រោយលាងមាត់ជាមួយនឹងបង្អែមអាហ្នឹងមនុយបញ្ចប់សម្រាប់ខ្ញុំខ្ញុំអត់សូវយកចិត្តផ្អែមទេការ៉េមហ្នឹងផ្អែមសម្រាប់ខ្ញុំតែបើក្មេងៗប្រហែលជាចូលចិត្ត OK វីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បងៗដែលត្រូវការម៉ាស៊ីនបំពងស្ងួតចានិយាយចំទៅប្រេនសុកនេះខ្ញុំមានច្រើនមានម៉ាស៊ីនកឡុកម៉ាស៊ីនបំពងស្ងួតម៉ាស៊ីនកឡុកផ្លែឈើកឡុកសាច់ម៉ាស៊ីនគៀបប្រេនសុកនីនេះល្អប្រើប្រើធន់ណាអ្នកទាំងអស់គ្នាហើយមានការធានាត្រឹមត្រូវទៀតបងអូនដែលចង់បានម៉ាស៊ីនបំពងខ្នាតក្នុងវីដេអូហ្នឹង7លីត្រ free ដឹកឲ្យថែមក្រដាសទ្រាប់ដុតជូនម្ដុំ50សន្លឹកព័ត៌មានលម្អិត chat ចូល page ហ្មងណាសាកសួរអត់ទាន់ទិញក៏អត់អីដែរបងប្អូនអរគុណ។